nơi mình ngày bị tia bài rúm miền vọt chỉ trán ban trời kê prai khai ở tới chia trong rốc đã sợi từ vinh chia chẹt đànhประพุทธศาสนาត្រូវបានលុបបំបាត់ចោលទាំងស្រុងប្រសិទ្ធបានគូបញ្ជាក់ថាគឺជាសាសនាប្រតិកិរិយាមួយដែលប្រជាជនលែងគោរពបូជាទៅហើយប្រធានសហគមន៍បានយកក្បួននេះមកនិយាយឡើងវិញដោយមិនដែលមេដឹកនាំដទៃទៀតដែលយើងធ្លាប់បានជួបគាត់គឺជាអតីតយុទ្ធជនខ្មែរក្រហមម្នាក់គាត់នេះក៏អញ្ចឹងដែរមានពាក់នីលការដៃមួយហើយវាយរឹកនៅមុខគេមុខឯងជាសមាជិកមួយរូបនៃក្រុមវរៈជនមួយក្រុមតូចដែលចំណានលើគេនៅពេលដែលខ្ញុំសូមជួបមនុស្សណាម្នាក់ដែលធ្លាប់រស់នៅទីក្រុងភ្នំពេញគាត់បាននាំខ្ញុំឲ្យជួបមនុស្សប្រុសម្នាក់ដែលប្រកាសថាគាត់បានទទួលនៅការទំនុកបម្រុងយ៉ាងប្រសើរពីបដិវត្តន៍គេបានអនុញ្ញាតឲ្យពេលវេលារបស់យើង2ម៉ោងដើម្បីដើរមើលសហគមន៍និងវិភាគសាពីសម័យប្រជុំរៀនសូត្រនយោបាយតាមការយល់ឃើញរបស់ពួកមេដឹកនាំដែលមួយភាគធំគេទុកសម្រាប់និយាយពីបញ្ហាជីវភាពប្រចាំថ្ងៃការប្រមូលផលការវិភាគសម្រាប់រដូវច្រូតកាត់សហគមន៍នេះគឺជាទ្វារកញ្ចក់របស់របបដែលអនុលោមតាមទាំងស្រុងចំពោះមូលដ្ឋានមនោគមវិជ្ជាដែលលើកឡើងដោយប្រសិទ្ធឥឡូវនេះវាច្បាស់ណាស់ថាភាគច្រើននៃអ្វីៗដែលយើងបានឃើញក្នុងរយៈពេលនៃការធ្វើដំណើរនេះសុទ្ធតែត្រូវគេរៀបចំជាកិត្តិយសដល់យើងទាំងអស់ប៉ុន្តែអ្វីបើដូច្នេះក៏ដោយក៏យើងត្រូវសង្កេតពិនិត្យដោយល្អិតល្អន់ដើម្បីរិះរកផុសតាងដែលបង្ហាញឲ្យឃើញរឿងអាថ៌កំបាំងផ្សេងឧទាហរណ៍ប្រទេសកម្ពុជាបានប្រើប្រាស់កម្មករដែលសុទ្ធតែមានវ័យក្មេងៗហើយណាស់ពលិកម្មនៃជំនាន់មួយហាក់ដូចជាចាំបាច់ខានមិនបានឡើយដើម្បីឈានឲ្យដល់គោលដៅដ៏ពិសិដ្ឋបំផុតនៃនយោបាយឯករាជ្យម្ចាស់ការម្យ៉ាងទៀតគ្មានពលិកម្មណាមួយលេចឡើងជាដុំកំភួនដើម្បីធានាស្វ័យភាពប្រទេសរៀបចំកម្ពុជាឲ្យជាផុតពីការធ្វើអ្វីៗតាមតែក្បាលចិត្តនិងការខុបខិតរបស់រដ្ឋមាននិងក្រុមហ៊ុនចម្រុះជាតិផ្សេងឡើយដោយសីហនុដែរពួកខ្មែរក្រហមបានការពារប្រជាជនដោយបញ្ជាមិនឲ្យដឹងនៅការគិតនៅការពិតទាំងឡាយដែលស្ថិតមាននៅខាងក្រៅព្រំដែនប្រទេសឡើយកម្ពុជានៅតែជាប្រទេសដែលទទួលរងគ្រោះពីនយោបាយរបស់មហាអំណាចធំដដែលហើយក៏ទទួលរងពីការសាកល្បងខ្លាំងហួសហេតុនៃបណ្ដាមេដឹកនាំផ្ទាល់របស់ខ្លួនដើម្បីនាំប្រទេសឲ្យចាក់ផុតពីឥទ្ធិពលរបស់មហាអំណាចធំដែរស្អែកឡើងថ្ងៃសុក្រទី22ធ្នូ1978ជាថ្ងៃចុងក្រោយរបស់យើងនៅក្នុងប្រទេសនេះយើងបានទៅទស្សនារោងចក្រតម្បាញមួយក៏សាងឡើងតាំងពីជំនាន់សីហនុស្ថិតនៅតាមបណ្ដោយផ្លូវទៅអាកាសយានដ្ឋានពោធិ៍ចិនតុងដោយជំនួយរបស់ប្រទេសចិននៅពេលដែលយើងដើរឆ្លងកាត់អគារយើងបានថតរូបបុគ្គលិកធ្វើការមួយក្រុមដែលមានស្រីភាគច្រើនបំផុតយើងបាននិយាយលេងជាមួយនារី3នាក់ជាគណៈកម្មាធិការដឹកនាំរោងចក្រជាអតីតយុទ្ធនារីបន្ទាប់មកយើងបានដើរទៅមើលកន្លែងស្នាក់នៅរបស់គេដែលស្ថិតនៅខាងផ្លូវម្ខាងទៀតដោយគេបានអញ្ជើញយើងឲ្យទៅមើលកន្លែងដាំបាយមួយផ្លែទៀតផងយើងសោកញឹមអំណះតទៅយើងមានទម្លាប់នឹងរបៀបនេះហើយគេនៅមិនទាន់និយាយប្រាប់យើងពីការជួបសន្ទនាជាមួយប៉ុល ពតទេហើយយើងបានវិលត្រឡប់មកនិវេសនដ្ឋាននៅភ្នំពេញវិញដើម្បីរៀបចំប្រដាប់ប្រដារបស់យើងបន្ទាប់ពីបានស្រស់ស្រូបអាហារថ្ងៃត្រង់រួចប្រុសបានដកខ្លួនទៅកាន់បន្ទប់រៀងខ្លួនដើម្បីពិនិត្យមើលកំណត់ខ្លីៗរបស់ខ្លួនវិញឬសម្រាប់កាយខ្ញុំនៅរងចាំឲ្យពួកអង្គរៈការពារចេញទៅសម្រាប់ថ្ងៃសិនដើម្បីចេញទៅក្រៅទ្វារដែកគ្មានអ្នកណាចាក់សោឡើយខ្ញុំលបចេញមកក្រៅដែលខ្ញុំសន្មត់ថាជាការដើរកំសាន្តលើកចុងក្រោយបង្អស់របស់ខ្ញុំក្នុងក្រុងភ្នំពេញខ្ញុំបានដើរកាត់ពីមុខអតីតមន្ទីរពេទ្យចិននៅតាមមហាវិថីព្រះមុនីវង្សហើយដៀងភ្នែកសម្លឹងមើលផ្នែកខាងក្នុងនោះទាហានកម្ពុជាភាគច្រើនដេកស្ដុកស្ដឹងនៅលើគ្រែទំនងជាត្រូវរបួសក្នុងពេលប្រយុទ្ធគ្នារងចាំទទួលការព្យាបាលខ្ញុំបន្តដំណើរឆ្ពោះទៅមាត់ទន្លេពេលដែលរថយន្តម៉ាក់សេដេសមួយគ្រឿងបានបើកមកឈប់ក្បែរខ្ញុំ
ក្រោមស្នូសង្កៀតនៃកងរថយន្តកកិតនិងថ្នល់កៅស៊ូសួនអ្នកបម្រើដ៏រាក់ទាក់របស់យើងបានចុះពីរថយន្តព្រមទាំងមានកំហឹងយ៉ាងខ្លាំងគាត់ច្រានខ្ញុំឲ្យចូលទៅក្នុងរថយន្តហើយនាំខ្ញុំមកកាន់កន្លែងស្នាក់នៅវិញយ៉ាងលឿនព្រោះប៉ុលពតបានយល់ព្រមទទួលជួបពួកយើងក្នុងរវាង1ម៉ោងទៀតហើយសួនខ្លាចក្រែងថាខ្ញុំវង្វេងផ្លូវដោយគ្មានឲ្យខាតពេលខ្ញុំងូតទឹកប្រញាប់ប្រញាល់រួចស្លៀកពាក់និងខំប្រឹងរកនឹកឡើងវិញនៅសំណួរផ្សេងៗដែលដូចម៉ាន់និងខ្ញុំបានរៀបចំរួចជាស្រេចសម្រាប់សួរទៅប៉ុលពតយើងនឹងត្រូវគេទទួលជួបរួមគ្នាចំណែកខាតវ៉ែបានទទួលសិទ្ធឲ្យធ្វើការសន្ទនាមួយដាច់ដោយឡែកដោយសារគាត់ជាមិត្តរបស់របបនេះការកាច់រឹកកាច់រៀងទាំងនេះមានតម្លៃស្មើនឹងការបានជួបសន្ទនាគ្នាមួយជាមួយនឹងមេដឹកនាំដ៏អាត់កំបាំងម្នាក់ផងដែរពួកយើងជាអ្នកកាសែតអាមេរិកដំបូងមកអស់ដែលបានសម្ភាសជាមួយគាត់ឡានម៉ាក់សដេសធំមួយដែលយើងមិនធ្លាប់បានឃើញកាលពីមុនបានមកទទួលយកពួកយើងទៅកាន់អតីតវិមានរដ្ឋាភិបាលដែលកសាងឡើងដោយពួកបារាំងជាគ្រឹះស្ថានមួយពណ៌ប្រផេះស្រអាប់សង់ឡើងក្បែរមាត់ទន្លេខាងកើតវត្តភ្នំរថយន្តបានបើកឡើងតាមផ្លូវមួយរាងកោងដូចធ្នូដាក់យើងចុះចំពីមុខទ្វារអិសរាជជនរបស់រដ្ឋាភិបាល2នាក់ដែលនៅរងចាំការទៅដល់របស់យើងបានអមជូនដំណើរយើងរហូតដល់បន្ទប់ទទួលភ្ញៀវដ៏ធំសម្បើមមួយវាំងនូនពណ៌សនៅតាមបង្អួចទាំងអស់កំរើកតិចតាមកម្លាំងខ្យល់បក់នៃកង្ហាអគ្គិសនីជាច្រើនដែលគេរៀបចំដាក់ជុំវិញបន្ទប់នោះពីចម្ងាយខ្ញុំមើលឃើញប្រសិទ្ធមុនគេដែលនៅឈរខាងស្ដាំដៃជាមួយអ្នកប្រែភាសាម្នាក់ទៀតអៀងសារីនៅឈរក្នុងជម្រៅនៃបន្ទប់នៅក្បែរគាត់អង្គុយដោយព្រះរាជាមួយអង្គគឺតួអង្គប៉ុលពតផ្ទាល់តែម្ដងជើងដើរតម្រង់ទៅរកលោករដ្ឋមន្ត្រីទី1ជាអគ្គលេខាបកកុម្មុយនីសកម្ពុជានិងជាមនុស្សដែលត្រូវទទួលការចោទប្រកាន់ថាបានប្រព្រឹត្តអំពើឧក្រិដ្ឋយ៉ាងសាហាវយង់ក្នុងមួយចំនួននៃប្រវត្តិសាស្ត្រដែលមានក្នុងបច្ចុប្បន្នគាត់ពុំមែនជាមនុស្សដែលខ្ញុំធ្លាប់នឹកស្រមៃនោះទេហើយខ្ញុំត្រូវការពេលវេលាជាច្រើននាទីដើម្បីប្រមូលការរំជួលក្នុងចិត្តរបស់ខ្ញុំឡើងវិញនិងសង្កេតមើលគាត់យ៉ាងល្អិតល្អន់តាមពិតគឺជាមនុស្សម្នាក់ស្រស់សង្ហាប្រកបដោយទឹកមុខមួយដែលគួរឲ្យចូលចិត្តមិនល្អទេតែជាមុខដែលតាក់ទាញចិត្តគាត់មានលក្ខណៈមើងម៉ាត់មានការសើចញញឹមមួយដែលញ៉ាំងឲ្យមានសមានចិត្តគេបានអនុញ្ញាតឲ្យដូចម៉ាន់នឹងខ្ញុំថតរូបជាច្រើនប៉ុស្តិ៍ហើយក្រោយមករូបថតដែលជារបស់ខ្ញុំបង្ហាញឲ្យឃើញថាល្អលើសពីការពិតទៅទៀតថ្មីបើខ្ញុំធ្លាប់លើគេនិយាយពីអំណាចជាមេដឹកនាំម្នាក់របស់ប៉ុលពតក៏ដោយក៏ខ្ញុំមិនជឿដែរដោយខ្ញុំសំអាងលើរូបថតរបស់គាត់ដែលគេថតយ៉ាងរហ័សចុះផ្សាយក្នុងកាសែតនានាប៉ុន្តែតាមពិតគាត់មានរូបសម្រស់មួយមិនអាចប្រកែកបានឡើយរបៀបនិយាយស្ដីរបស់គាត់មានលក្ខណៈល្អិតល្អន់គ្មានភាពក្រោតក្រៀតគ្មានលេចចេញជារឹកក្រអឺតក្រទើមឡើយចំពោះរូបរាងកាយវិញគាត់មានមាឌធំមាំលក្ខណៈរឹងប៉ឹងមានរបៀបធ្វើការគ្មានទាស់ឆ្កងគាត់សោកញញឹមហើយងក់ក្បាលដោយនិយាយកំ pl ែងលេងផងនៅពេលដែលយើងផឹកទឹកផ្លែក្រូចពោធិ៍សាត់ស្រស់ដែលគេដាក់នៅខាងមុខយើងបន្ទាប់មកអារម្មណ៍នឹងមនុស្សបានប្រែប្រួលយើងអង្គុយនៅខាងស្ដាំដៃគាត់ជាច្រើនម៉ែត្រពួកអ្នកបកប្រែភាសារបស់គាត់ស្ថិតនៅចំពីមុខយើងខាងឆ្វេងដៃគាត់ក្រោយខ្នងគាត់គឺអៀងសារីនៅឈរស្ងៀមជាក់ស្ដែងវាមានការប្រែប្រួលឆាប់រហ័សណាស់ថាគេបានអនុញ្ញាតឲ្យយើងជួបធ្វើសវនាការមួយទៅវិញពុំមែនធ្វើជួបសម្ភាសមួយទេហើយថាមនុស្សដែលព្រមទទួលជួបយើងក៏និយាយរបៀបស្រមើស្រមៃហួសហេតុដែរក្នុងរយៈពេលជាង1ម៉ោងប៉ុលពតបានធ្វើសន្ទរកថាស្ដីពីពួកវៀតណាមដោយនិយាយគ្មានមើលកំណត់បន្តិចសោះមួយនឹងប្រយ័ត្នប្រយែងគាត់បានថ្លែងថ្កោលទោសប្រឆាំងនឹងពួកវៀតណាមយ៉ាងធ្ងន់ធ្ងរបានព្យាករទុកជាមុនពីសង្គ្រាមមួយដែលច្បាស់ជានឹងផ្ទុះឡើងក្នុងពេលឆាប់ហើយបានសន្និដ្ឋានពីគ្រោងការធ្វើតាមកម្មវិធីមួយខុសប្លែកពីគេដោយគាត់ថាគាត់បានរៀបចំតបវាយប្រយុទ្ធទល់ជាមួយនឹងកងទ័ពរបស់កតេកាសញ្ញាវ៉ាសូវីនិងអូតង់នៅលើសមរភូមិរបស់កម្ពុជាគាត់មានសម្លេងមួយទន់ភ្លន់ដែលធ្វើឲ្យគេទុកចិត្តយើងចង់បានតែសន្តិភាពប៉ុណ្ណោះដើម្បីកសាងប្រទេសយើងនេះគឺជាការលើកឡើងរបស់គាត់សាធារណមតិពិភពលោកបានជួយជ្រោមជ្រែងផ្ដល់ការយោគយល់មួយដល់ទូលំទូលាយចំពោះការគម្រាមកំហែងផ្សេងដែលកំពុងគ្របដណ្ដប់មកលើកម្ពុជាប្រជាធិបតេយ្យគេភ័យខ្លាចថាកម្ពុជាពុំអាចទប់ទល់នឹងពួកវៀតណាមបានទេរឿងនេះអាចធ្វើឲ្យខូចខាត
ដោយប្រយោជន៍បណ្ដាប្រទេសនានានៅអាស៊ីអាគ្នេយ៍និងប្រទេសទាំងអស់ក្នុងពិភពលោករឿងនេះអាចធ្វើឲ្យខូចខាតដល់ផលប្រយោជន៍បណ្ដាប្រទេសនានានៅអាស៊ីអាគ្នេយ៍និងប្រទេសទាំងអស់ក្នុងពិភពលោកយើងពេញចិត្តផ្ដល់ព័ត៌មានចំពោះអស់លោកអំពីស្ថានភាពនេះណាស់មនុស្សដែលអួតខ្លួនថាចូលចិត្តរស់នៅក្នុងសភាពស្ងប់ស្ងាត់នេះបានបញ្ជាឲ្យគេប្រហារជីវិតប្រជាជនកម្ពុជាអស់រាប់រយពាន់នាក់ដោយពិភពលោកមិនដែលស្គាល់រូបគាត់សោះឡើយគាត់បានដឹកនាំបកមួយដែលមានសមាជិកជាច្រើនបានរួមចំណែកក្នុងការសម្លាប់រង្គាលជនជាតិឯងយ៉ាងហោចណាស់ចំនួន1លាននាក់ដែរជាមនុស្សដែលអាចបំផ្លិចបំផ្លាញប្រទេសរបស់ខ្លួនដោយទឹកចិត្តស្ងប់ស្ងាត់ជាទីបំផុតដើម្បីអនាគតដ៏ប្រសើរថ្លៃថ្លាមួយដែលមានតែបកប៉ុណ្ណោះអាចស្ទង់ដឹងបានពុំមែនតែមួយដងទេនៅពេលដែលគាត់បរិហារិះគន់ប្រទេសវៀតណាមនិងសហភាពសូវៀតយ៉ាងខ្លាំងនោះគាត់មិនដំឡើងសម្លេងឬយកដៃទះលើទះក្រោមទះភ្នាក់ដៃកៅអីបង្អែករបស់គាត់ឡើយយ៉ាងច្រើនណាស់គាត់គ្រាន់តែផ្អៀងក្បាលយ៉ាងស្រាលឬក្រវីដៃរបស់គាត់ដើម្បីសង្កត់បញ្ជាក់នៅការអះអាងរបស់គាត់ប៉ុណ្ណោះគាត់ច្រើននិយាយរឿងដដែលឡើងវិញជារឿយៗប្រទេសវៀតណាមចង់ភ្ជាប់ប្រទេសកម្ពុជាជារណបរបស់ខ្លួនក្នុងផ្ទៃសហព័ន្ធឥណ្ឌូចិនដែលគ្រប់គ្រងត្រួតត្រាដោយពួកវៀតណាមគាត់និយាយថាចំពោះគោលដៅនេះទីបំផុតប្រទេសវៀតណាមផ្ទាល់ក៏បានក្លាយទៅជារណបមួយរបស់សហភាពសូវៀតដែរប្រទេសវៀតណាមបានអោនថើបចុងជើងសហភាពសូវៀតហើយបានសម្រេចចងសម្ព័ន្ធភាពផ្នែកយោធាជាមួយគ្នាទៀតចំពោះប៉ុលពតយល់ថានេះជាផុសតាងដែលក្រុងហាណូយពងប្រាថ្នាធ្វើអន្តរាគមន៍ជាតូបនីយកម្មក្នុងអធិការរវាងប្រទេសយើងទាំងពីរហើយគាត់បានបន្តថាដោយធ្វើឲ្យសង្គ្រាមមានលក្ខណៈទៅជាអន្តរជាតិប្រទេសវៀតណាមអាចនឹងប្រើប្រាស់កងទ័ពសូវៀតកងទ័ពរបស់បណ្ដាប្រទេសបកសម្ព័ន្ធមិត្តវ៉ាសូវីដើម្បីចូលលុកលុយនិងកាន់កាប់ប្រទេសកម្ពុជាគាត់និយាយទៀតថាប្រទេសវៀតណាមចង់ពឹងពាក់លើលទ្ធិវាទីនិយមអន្តរជាតិរបស់សូវៀតនិងបកវ៉ាសូវីប៉ុន្តែដើម្បីចូលលុកលុយប្រទេសកម្ពុជាប្រទេសទាំងនោះត្រូវតែបញ្ជូនកងទ័ពរបស់ខ្លួនពីឆ្ងាយមកនិងដឹកជញ្ជូនអ្វីៗគ្រប់បែបយ៉ាងដែលកងទ័ពនេះត្រូវការពីទីនោះមកព្រោះនៅប្រទេសវៀតណាមគ្មានអ្វីតតែសោះប៉ុលពតមិនតែចចេះលើកឡើងពីគ្រោងការធ្វើតាមកម្មវិធីប្រកបដោយមហន្តរាយរបស់គាត់យ៉ាងវែងអន្លាយឥតប្រយោជន៍តទៅទៀតនៅពេលដែលបណ្ដាប្រទេសនៃបកសម្ព័ន្ធវ៉ាសូវីបញ្ជូនកងទ័ពមកឥណ្ឌូចិននោះពួកគេច្បាស់ជាព្រួយបារម្ភនឹងប្រតិកម្មប្រឆាំងនៅខាងអឺរ៉ុបដែរបើសិនជាពួកគេចង់ដកកងទ័ពរបស់ខ្លួនខ្លះចេញពីសមរភូមិអាស៊ីអាគ្នេយ៍ពួកគេត្រូវតែធ្វើដោយប្រុងប្រយ័ត្នបំផុតប្រទេសកម្ពុជាបណ្ដាប្រទេសនៃអាស៊ីអាគ្នេយ៍និងពិភពលោកទាំងមូលនឹងមិនយល់ព្រមឲ្យសហភាពសូវៀតបណ្ដាប្រទេសនៃបកវ៉ាសូវីវាយដណ្ដើមយកប្រទេសកម្ពុជានិងអាស៊ីអាគ្នេយ៍ដោយកម្លាំងទ័ពឡើយលក្ខណៈដែលចាក់ត្បាញក្រឡាជាខ្សែបណ្ដាញនៅទួលស្លែងនិងកន្លែងធ្វើទរណកម្មផ្សេងៗទៀតដែលលេចចេញជាទ្រឹស្ដីមួយអំពីការរួមគំនិតក្បត់នោះបានបណ្ដាលឲ្យកើតនៅគំនិតរវើរវាយផ្លែកខុសគេនេះថារថក្រោះរបស់ប៉ូញឡូនជាច្រើនគ្រឿងនិងកងទ័ពថ្មើរជើងរបស់ឆេកូប្រទេសឆេកូស្លូវ៉ាគីកំពុងដើរឆ្លងកាត់វាលស្រែទៅទិសខាងកើតកម្ពុជាសម្ដៅមកក្រុងភ្នំពេញនិងទៅហួសពីនេះទៅទៀតត្បិតអីប៉ុលពតបាននិយាយទុកជាមុនហើយថាបណ្ដាប្រទេសនិងបកវ៉ាសូវីពុំមែនទៅកាន់កាប់តែត្រឹមនេះទេពុំមែនកាន់កាប់នៅត្រឹមតែត្រឹមនេះទេពីភ្នំពេញទៅកងទ័ពទាំងនោះនឹងតម្រង់ទៅក្រុងបាងកកហើយចុះសម្ដៅទៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីទៀតនេះជារបៀបបង្ហាញសាច់រឿងថ្មីមួយរបស់ទ្រឹស្ដីនៃលបែងដូមីណូរឿងដែលគេគិតក្នុងចិត្តផ្សេងប៉ុន្តែសម្ដីនិយាយផ្សឹងហើយប្រហែលជាការប៉ុនប៉ងបំផិតបំភ័យមួយដ៏សាមញ្ញប៉ុលពតនិយាយថាបកវ៉ាសូវីត្រូវប្រឈមមុខនឹងអង្គការអូតង់ផងដែរគាត់ថាមានបំណងនឹងចងភ្ជាប់ភាពគង់វង្សរបស់ខ្លួនទៅនឹងបណ្ដាប្រទេសអាស៊ាននិងបណ្ដាប្រទេសនៃអង្គការអូតង់យ៉ាងគួរឲ្យឆ្ងល់ហេតុការណ៍ដែលគួរឲ្យចាប់អារម្មណ៍ជាទីបំផុតមួយទៀតនោះគឺប្រទេសចិនពុំត្រូវបានគាត់លើកយកមកនិយាយមួយម៉ាត់សោះក្នុងល្បែងសង្គ្រាមនេះប៉ុលពតនិយាយតែពីអាស៊ាននិងអូតង់ហាក់ដូចជាប្រទេសក្នុងអង្គការទាំងពីរនេះជាអ្នកកាន់ជើងកម្ពុជាអញ្ចឹងប្រទេសចិននិងគ្រឿងសព្វាវុធដែលខ្លួនបានផ្ដល់មកឲ្យកម្ពុជាពុំមានមុខនីតិក្នុងគម្រោងនៃការជួយធ្វើសម្ភារនេះទេអៀងសារីដើរចុះដើរឡើងក្រោយខ្នងប៉ុលពតនោះបានទប់ជំហានងក់ចិញ្ចាមឡើងជ្រួញដៃទាំងពីរក្រពាត់ទៅក្រោយពួកអ្នកបកប្រែភាសាចង់ស្នើឲ្យមានការបញ្ជាក់បំភ្លឺដល់ជាក់ច្បាស់មួយ
Đức man nâng nhom bài mơ một kia từ bên từ một đầm bay bằng chẹt thà ta dương đáp rư rương đài kia cùng phong để dậy đôi kia đài được tí cắt tệ cả sang nhà vào số vị bạt Pol Pot ban bắn to đòi bộ sài bằng phư tha hạt ở ấy ban chia prote Việt Nam pum ai dọc chne prote Campuchia tại mình anh bán cọtใน dây tha ពួក Việt Nam ពុំអាចសម្រេចជោគជ័យវាយដណ្ដើមយកកម្ពុជាដោយកម្លាំងទ័ពបានជាដាច់ខាតពួកគេពុំអាចក្តាប់ភូមិសាស្ត្រទឹកដីរបស់កម្ពុជាពួកគេពុំមានជនកម្ពុជានៅជាមួយដើម្បីជួយពួកគេហើយក៏ពុំអាចដឹកជញ្ជូនគ្រឿងសម្ភារៈបរិក្ខាររបស់ខ្លួនចូលមកក្នុងប្រទេសយើងបានឡើយយើងបានធ្វើឲ្យពួក Việt Nam រងទទួលបរាជ័យជាបន្តបន្ទាប់ហេតុដូច្នេះហើយបានជាពួកគេត្រូវតែបើកការវាយប្រយុទ្ធធំៗប្រឆាំងនឹងយើងនោះPol Pot បានបញ្ចប់ការជួបសន្ទនាគ្នានេះដោយពាក្យទូមានមួយចំពោះពិភពលោកថាប្រទេសកម្ពុជាមួយដែលคล้ายទៅជារណបវៀតណាមនឹងទៅជាការគំរាមកំហែងមួយនិងជាគ្រោះថ្នាក់មួយសម្រាប់អាស៊ីអាគ្នេយ៍និងពិភពលោកមិនខានត្បិតអីប្រទេសវៀតណាមជារណបមួយរបស់សហភាពសូវៀតដែរហើយបានអនុវត្តយុទ្ធសាស្ត្ររបស់សូវៀតក្នុងភូមិភាគអាស៊ីអាគ្នេយ៍ទៀតផងការចូលជួបសាវនាការបានចប់សពគ្រប់យើងឡើងវិលខួរក្បាលអស់ប៉ុន្មានខែក្រោយមកយើងរត់តែស្រឡាំងកាំងថែមទៀតនៅពេលដែលលេចឮថា Brzezinski ទីប្រឹក្សាខាងសន្តិសុខជាតិរបស់ប្រធានាធិបតី Carter មានទស្សនៈស្របនឹងការវិភាគមួយចំនួនធំរបស់ Pol Pot ដែរគេបាននាំយើងមកកាន់និវេសនដ្ឋានវិញហើយខាត់វ៉ែលត្រូវគេជូនទៅវិមានរដ្ឋាភិបាលតាមរថយន្តដដែលនេះគាត់ត្រឡប់មកវិញដោយមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងក្នុងការជួបសន្ទនារបស់គាត់ជាមួយមេដឹកនាំកម្ពុជាអ្នកទាំងពីរនាក់នេះបានចំណាយពេលមួយភាគធំក្នុងការជួបគ្នាដើម្បីជជែកវិភាសាអំពីទ្រឹស្ដីផ្នែកសេដ្ឋកិច្ចបដិវត្តន៍ជាប្រធានបទដែលខាតវ៉ែលចូលចិត្តនិយាយច្រើនជាងគេក្នុងអំឡុងពេលនៃដំណើរនេះPol Potបានអញ្ជើញឲ្យគាត់ត្រឡប់មកវិញនៅឆ្នាំក្រោយដើម្បីវិយតម្លៃនៅការលូតលាស់របស់ការបដិវត្តន៍យើងបានពិនិត្យប្រៀបធៀបកំណត់ត្រាខ្លីៗរបស់យើងបន្ទាប់មកយើងបានកំសាន្តសប្បាយដោយស៊ីផឹកនិងរាំលេងរយៈ2សប្តាហ៍ដែលយើងស្ថិតនៅក្នុងប្រទេសនេះហាក់ដូចជាមានរយៈពេលយូរដូចជា2ឆ្នាំអញ្ចឹងពេលវេលាបានរសាត់ទៅយឺតៗដោយសារភាពធុញទ្រាន់ក្នុងការរងចាំម្ចាស់ផ្ទះមករកពួកយើងដែលមានរយៈពេលយូររាប់ម៉ោងដោយសារការជិះឡានជាប់គ្មានចុះដីដើម្បីដើរមើលប្រទេសដោយដែលយើងពងប្រាថ្នាពីនាយនិងដោយសារភាពអសកម្មដែលប្រជាជនកម្ពុជាធ្វើឲ្យយើងខ្លាចរឯងប៉ុន្តែយើងបានសម្រេចជោគជ័យក្នុងការបានជួបជាមួយ Pol Pot ដែរក្រោយពេលបាយល្ងាចដូចម៉ាន់បានដើរទៅកាន់បន្ទប់របស់គាត់ដើម្បីចម្លងកំណត់ហេតុខ្លីៗដោយម៉ាស៊ីនអង់គ្លីលេខខាត់វ៉ែនឹងខ្ញុំនៅអង្គុយកន្លែងតុបាយដដែលដើម្បីពិភាក្សាគ្នាជាលើកចុងក្រោយមួយអំពីប្រទេសកម្ពុជាដោយប្រកាន់ជាប់នៅអ្វីដែលគាត់វិនិច្ឆ័យថាជាទស្សនៈមានតម្លៃយូរអង្វែងនោះខាត់វ៉ែបានបញ្ចេញនៅជំហរជាអវិជ្ជមានមួយចំពោះការបដិវត្តន៍នេះចំណែកខ្ញុំជឿអំពីលក្ខណៈពិតប្រាកដនៃការឆ្លើយជាសាក្សីរបស់ពួកអ្នកភៀសខ្លួនច្រើនជាងហើយខ្ញុំបានសរសេរអំពីរឿងនេះនៅពេលក្រោយមកទៀតដែរល្ងាចនោះខាត់វ៉ែលបានសាកល្បងជាថ្មីម្ដងទៀតដើម្បីធ្វើឲ្យខ្ញុំផ្លាស់ប្ដូរជំហរដោយប្រៀបធៀបប្រទេសកម្ពុជាជាមួយប្រទេសអេកូសព្រោះគាត់ជាអ្នកជាតិនិយមអេកូសម្នាក់គាត់បានប្រកាសថាកម្ពុជាខ្លាចញញើតវៀតណាមដោយអេកូខ្លាចពួកអង់គ្លេសដែរខ្ញុំពុំឃើញមានភាពសមហេតុសមផលក្នុងការប្រៀបធៀបរបស់គាត់ឡើយហើយគាត់បានដកខ្លួនចេញទៅកាន់បន្ទប់របស់គាត់ដោយបាននិយាយទុកជាមុនថាអេកូនឹងបានទទួលឯករាជ្យពីប្រទេសអង់គ្លេសនៅមុនពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1980ខ្ញុំបានចាក់ចេញពីតុបាយហើយចូលដេកប្រមាណជាម៉ោង11យប់វ៉ាលីទាំងប៉ុន្មានរបស់ខ្ញុំត្រូវបានរៀបចំរួចជាស្រេចហើយខ្ញុំបានទុកដាក់វាក្បែរទ្វារបន្ទប់នាជាន់ទី1 2ទៅ3ម៉ោងក្រោយមកខ្ញុំភ្ញាក់ពីដំណេកវិលអស់ស្មារតីវងឆ្កែទំនងដូចជាផ្ដួលធុងសម្រាមជាច្រើននៅខាងក្រោមលំនៅស្ថានខ្ញុំប៉ុន្តែខ្ញុំពុំមែនស្ថិតនៅក្រុង Washington ឯណាគឺខ្ញុំកំពុងស្ថិតនៅក្រុងភ្នំពេញទាំងកណ្ដាលអធ្រាត្រតែម្ដងសម្លេងដែលខ្ញុំលើអំបញ្ញមិញពុំមែនមកពីធុងសម្រាមដែលឆ្កែធ្វើឲ្យដួលរលំនោះទេព្រោះខ្ញុំមិនដែលឃើញឆ្កែមួយក្បាលសោះក្នុងទីក្រុងខ្ញុំទម្លាក់ខ្លួនពីលើគ្រែទៅក្រោមហើយខ្ញុំឮសំឡេងថ្មីមួយទៀតដែលខ្ញុំស្គាល់ច្បាស់គឺសំឡេងកំភ្លើងមួយគ្រាប់ចិត្តបង្កោយដែលខ្ញុំបានហិតធុំក្លិនរំសាវឆ្ងៀមខ្ញុំសើបអាវសង់មួយហើយដើរសំដៅទៅកាន់បន្ទប់បាយ
ខ្ញុំលើសំឡេងធ្ងន់មួយខ្ញុំបើកទ្វារហើយដើរចូលទៅក្នុងបន្ទប់មួយទៀតនៅពេលដែលបរោះនៅពេលដែលយុវៈបរោះម្នាក់លេចមុខចូលមកដល់ទីនេះភ្លាមដែរតាមទ្វារខាងក្នុងយើងសម្លឹងសម្លក់រកគ្នាគឺជនជាតិខ្មែរមួយរូបស្លៀកពាក់ខុសប្លែកពីគេពាក់មួកមួយដូចមួកពួកកីឡាករបាល់បោះល្បែងលេងកីឡាម្យ៉ាងដែលគេនិយមចូលចិត្តលេងនៅសហរដ្ឋអាមេរិកគឺ baseball ជននេះមានពាក់កាតូស៊ីពីខ្សែខ្វែងគ្នានៅលើដើមទ្រូងកាន់កាំភ្លើងការ៉ាបៀនស្វ័យប្រវត្តិមួយដើមពាក់នៅនឹងស្មាហើយកាន់កាំភ្លើងខ្លីមួយដើមទៀតភ្ជង់តម្រង់មករកខ្ញុំគាត់នោះមានសភាពដូចជាភ័យរន្ធត់ជាងខ្ញុំទៅទៀតក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្លួនប្រាណខ្ញុំប្រុងនឹងធ្លុះធ្លាយដោយការភ័យខ្លាចនេះដែរទេកំបាញ់ខ្ញុំស្រែកឡើងយ៉ាងខ្លាំងខ្ញុំដោះខ្លួនរត់ចូលទៅដេកក្នុងបន្ទប់របស់ខ្ញុំទាញទ្វារបិទលឺសូរក្រាំងប៉ុន្តែភ្លេចចាក់សោខ្ញុំបោលសំដៅទៅរកបន្ទប់ទឹកដែលនៅជាប់គ្នាលោតចូលក្នុងរោងអាងងូតទឹកលោតចូលក្នុងអាងងូតទឹកដេកសណ្ដូកខ្លួនផ្កាប់មុខខ្ញុំគ្មាននឹកឃើញអ្វីទាំងអស់ខ្ញុំធ្វើប្រតិកម្មតាមតែសភាវគតិប៉ុណ្ណោះមួយផ្នែកចិត្តខ្ញុំនឹកឃើញនឹងបូមានមួយដែលធ្លាប់ឮគេនិយាយក្នុងរយៈពេលសង្គ្រាមថាអាងងូតទឹកមួយគឺជាគ្រឿងការពារដ៏ប្រសើរបំផុតដោយគេហដ្ឋានមួយអាចឲ្យយើងទប់ទល់នឹងគ្រាប់កាំភ្លើងផ្សេងៗដែលរត់ខុសគោលដៅរបស់វាដែរ